Ok, chúng biết xua phúc mai bằng bọn phu mình như ta của Mare của Mara này cái phong tam tam tôi xin video mới nhóm. Ok, chúc chị mùi đồng video thêm mấy chị mùi nhóm đi mong vlog. Ok, chân video muốn nhóm bàn vậy ta video khai bằng nhóm nâng unboxing GoPro Hero 7. Ok, chân nhận nhóm vô GoPro Hero 7 Black Edition mà review của đôi chị thua cát đây. Vlog chị mùi nâng GoPro nâng ấy. Chân hai cái nâng đi chị lòng chơi nhóm nạ chân nhóm nâng mặt phơ video unboxing GoPro hay unboxing tu on prank mày bởi dương gì được kì. Cứ xây phạt mà ok, ok. Chẳng là nhóm vô tour stream mà thoa video prank mà nhóm đi nhật nhọt ấy. Thật ra là ok, nhóm thoa prank đấy. Cái trong một nhóm ảnh hình chẳng nhóm từ đặt phát đồ. Ok, thọc phê cái đồ chìa phát đồ tu ăn xâm đại. Ok, lấy cho mọi khát phê dũ dân từ chụp tu ăn xâm đại bao nhiêu. Let's go. Ok, lấy nhóm chụp tu ăn gì ạ. Đừng là con sát bên nè, lấy tầm mưa ạ. Let's go. Ok, chẳng mấy thu còn chia tour prank bọn nhóm. Ok, chẳng channel bọn nhóm. Chẳng chập bình ngay nâng tới còn phơ prank chứ bọn nhóm. Ok, chẳng say hello to everyone. Ok, chẳng Hero 7 nó không đáy còn. Ok, chẳng thì dứt dư nâng tết thằng ngọt này ta GoPro Hero 7 thoát sát ở phần này. Hãy ai thoát vlog bàn phần này chẳng á. Chẳng ta tui xin video thằng ngọt này. Let's go. Chẳng mấy nhóm tay GoPro Hero 7 mới mấy hay mấy nhóm đặt Full HD hay năng 60 frame đấy hay quality cứ stop stream mình đây là kê à lấy nhóm đặt phí cho những 4K cho mình 60 frame đó kê hay stop vì năng dân đặt 4K em đó. Let's go. Nào này là những test pi trên 4K 60 frame hay ấy, là những test 4K 60 frame đó. Ok, chương trình nói test là bảo GoPro Hero 7 cứ việc trang đào việc test trang đào việc 4K hay những đặt ban 60 frame cho được. Ok, chương bị muốn Hero 4, Hero 5, Hero 6 cứ ban đã 4K 60 frame thì là những ban 60 frame này chương này là cho chất slow motion. Ok, chương 4K 60 frame cứ cập đi mình đây. Ok, chương những recommend GoPro Hero 7 is the best. Ok, là những test đó này. Let's go. Photograph. You say you're shy, but I really don't know why. 'Cause you light the room like a flower bloom. It don't start till you get here. It don't feel right unless you're near. I wanna be where you are. So I kiss your tail. Few moments later. Hey!
បានតេស GoPro Hero 7ជាមួយនឹង selfie stick ធម្មតាហើយអញ្ចឹងវាគិតជាដង selfie ធម្មតាទេឥឡូវយើងមកតេស GoPro Hero 7ជាមួយនឹងអូខេ Wimbal 2អូខេអញ្ចឹងវីដេអូមួយហ្នឹងគឺ special thanks to Promo Cambodia អូខេអញ្ចឹងគាត់បាន sponsor ទាំង Wimbal 2ទាំង GoPro Hero 7និង accessory ផ្សេងៗសម្រាប់ channel ទីមកប្លុកខ្ញុំអូខេអញ្ចឹងអរគុណតាមតែអញ្ចឹងកុំឲ្យខាតពេលយូរយើងតេសជាមួយនឹង Wimbal 2ចង់ដឹងវា stabilize ប៉ុណ្ណាវីដេអូ quality ល្អប៉ុណ្ណាអញ្ចឹង let's goLater. Okay, now nên chắc bạn đã bắt chấp ca thọt nên được chia review cũng được chia testing GoPro Hero 7 Black Edition năng hay hay. Chừng quality វាគឺ the best. Okay. Chừng ខ្ញុំ recommend អ្នកនេះ thing GoPro Hero 7 បើសិនអ្នកនេះចង់រៀនធ្វើ vlog ដំបងក៏ដូចជាចង់បានកាមេរ៉ាទូថ្លៃសម្រាប់ការធ្វើ vlog ដំបងអីចឹងណាគេចង់តម្លៃវាគឺអា sponsor របស់ខ្ញុំមិញហ្នឹងគឺ410 Okay. ចឹងបើសិនអ្នកនេះចង់បានអពខ្មៅគឺជា359ដុល្លារទេអ្នកនេះអ្នកនេះអាចរកជាវបាននៅហាងប្រម៉ង់ Cambodia ហើយអរគុណដល់តួអង្គរបស់យើង Okay. ចឹងតួអង្គប្រេងរបស់យើងគឺโอเคไม่ทูอันนั้นกล้องแมนบ่าวญมโอเคประสิทธิ์โอเคจังกล้องแมนแต่ช่วยถอดให้ญมให้ไม่นึงถอดแปรงให้ญมไปฉับๆนั่นไงจังบ่าวสิสไอ้กันสไอ้ญมจะเฮ็ดวิดีโอแปรงมื้อไม่ๆให้จังคอมพลีททัศนาวิดีโอนะครับจังบ่าวสิทธิ์ในอันนี้ช่วยจัดวิดีโอมื้อนั้นคอมพลีทไลค์ม่ะแน่มื้อโอเค Subscribe Channel ญมให้ไม่อดตามช่อง Channel เด้โอเคโอเคให้ประสิทธิ์อดตามมีเพจอดตามมี Channel เด้โอเคปន្តែก็เรามีแพลนเปิ้ล Vlog ไว้ได้จังyeah Thank for watching นะครับអរគុណមើលតែវីដេអូនៅតាន់ចប់ទេខ្ញុំត្រឡប់ផ្ទះចាំខ្ញុំបើហើយអូខេឥឡូវយើងចែកផ្លូវគ្នាសិនអូខេផឹកកាហ្វេផឹកអីសិនយ៉ាបាយបាយបាយ3 hours later អូខេអ្នកនាងឥឡូវយើងបន្តវីដេអូរបស់យើងដើម្បីបញ្ចប់ឥឡូវខ្ញុំកំពុងទៅនៅផ្ទះរបស់ខ្ញុំអូខេនៅបន្ទប់គេងរបស់ខ្ញុំអឺវាមិនមែនជា room setup ទេក៏តែខ្ញុំនឹងរៀបចំវាឲ្យមានសោភ័ណភាពក្នុងការថតវីដេអូរបស់ខ្ញុំខ្លីៗឬក៏វីដេអូបរៀន tutorial អីចឹងណាខ្ញុំនឹងចែកចម្លែកបទពិសោធន៍របស់ខ្ញុំនៅពេលខាងមុខទៀតដូចជាការរៀនថត vlog ការធ្វើ YouTubeចឹងខ្ញុំធ្វើឲ្យបានខ្ញុំនឹងធ្វើអូខេចាប់ពីពេលហ្នឹងទៅហើយឥឡូវសមសិតមកអូខេចឹងកៅអីខ្ញុំអូខេខ្ញុំទៅបន្ទិញមិនមែនកៅអីលេងហ្គេមទេវាជាកៅអី gaming ប៉ុន្តែខ្ញុំមកចេះលេងហ្គេមទេដូចដល់នេះដឹងចឹងហើយ GoPro អូខេប៉សទៀតគេ Hero 7ប៉សអានប៉សមួកប៉សចឹងខ្ញុំបានទិញមួកថ្មីមួយអូខេអ្នកនាងបានឃើញហើយអូខេចឹងមួកសេរី model ណាគេថា color ខ្ញុំដូរប៉ទៅជាប៉សវិញកុំឲ្យអ្នកនាងល្អតាខ្ញុំពាក់មួកណាណាពាក់មួកចាស់អីចឹងណាយូរចឹងណាឥឡូវយើងអាប់ដេតអូខេយ៉ាអូខេអ្នកនាងចឹងនៅចុងបន្ទុយវីដេអូមិញហ្នឹងខ្ញុំចង់ណែនាំអេសេសរីមួយរបស់ GoPro យកមកជូនអ្នកនាងគឺឆាំងសាក GoPro Hero 5ក៏បាន Hero 6ក៏បាន Hero 7ក៏បានអូខេចឹងវាអាចដាក់ថ្មបានរហូតដល់3ក្រប់អូខេចឹងគឺចំណេញមែនតើយើងសាកបានទាំងអស់អូខេហើយរូបរាងរបស់វាអូខេអញ្ចឹងមើលមកផ្លែតមែនកូនឆ្នាំដាំបាយណាអូខេមើលច្បាស់វាគឺជាប្រអប់ឆ្នាំសាក GoPro ទេឥឡូវខ្ញុំនឹងបកអ្នកនាងមើលโอเครอมินเดฮู้โอเคแล้วจะย้ายรูปเรียงอ่ะโหยคือสเตียงคนสร้างน้ําบายโอเคแต่เป็นไม่สร้างน้ําบายเด้อโอเคให้มีหลาย press to open โอเคจังแนะนําให้อาจมือเคยนี่อันนั้นมันเป็นอยู่ไดบ้างเด้อโอเคมีหลายจุดบ้างโอเคมีหลายจุดบ้างมือโอเค press to openអូខេខ្ញុំច្រឡំនឹងតែបើកឆាងយកអញ្ចឹងអ្នកនាងអាចរកទិញវាបាននៅហាង Promo Cambodia អូខេអញ្ចឹង sponsor ធំរបស់ខ្ញុំហ្នឹងឯងហើយវាតម្លៃរបស់វាគឺ50ដុល្លារអូខេអញ្ចឹងយើងគឺទិញមកយើងអាចយើងចំណេញថ្ម2គ្រាប់អូខេអញ្ចឹងវាមានថ្ម2គ្រាប់ហ្នឹងខ្លាំងអី
ចឹងបើសិនជាអ្នកនេះមាន GoPro មួយទៀតថ្មមួយគ្រាប់ទៀតអូខេចឹងឡាក់3អូខេចឹងប្រើតែ3គ្រាប់ហ្នឹងគឺបបយអូខេអ្នកនេះចឹងយើងសង្ខេបមកវិញដើម្បីបញ្ចប់វីដេអូរបស់យើងហើយវីដេអូហ្នឹងក៏អរគុណខ្លាំងមែនទែនអរគុណម្ដងហើយម្ដងទៀតទៅ Promount Cambodia អូខេដែលបាន sponsor ក៏ដូចឧបត្ថម្ភទាំង GoPro អូខេទាំង Wimbol មកខ្ញុំទៀតអូខេចឹងមកកាហ្វេមកទាំងអស់ហ្មងគេហើយនឹងឆ្នាំសា GoPro ថ្មីហ្នឹងតម្លៃ50ដុល្លារហ្នឹងហើយ Wimbol គឺតម្លៃរបស់វា99ដុល្លារអ្នកនេះអាចរកទិញបាននៅ Promount Cambodia ទាំងអស់អូខេហើយ GoPro Hero 7 Black Edition ហ្នឹងពណ៌សហ្នឹងគឺតម្លៃរបស់វាគឺ400ជាងទេ400ស្ដាងអូខេអញ្ចឹងមកសិតវាប្រហែលជា400ស្ដាងដែរហើយខ្ញុំចង់និយាយតម្លៃគុតគុតទេព្រោះថាវាឡើងចុះតាមប្រម៉ូសិនរបស់យើងអញ្ចឹងណាហើយវីដេអូហ្នឹងបើសិនខ្ញុំចេញនឹងយូរក៏វាធ្លាក់តម្លៃដែរហើយ Hero 7 Black អូខេអ្នកនេះអាចរកជាវក្នុងតម្លៃតែ300ដុល្លារជាងទេ300ក្រាស់អូខេថាអាចតែ300ក្រាស់ចុះមកសិតមកសិតហ្មងអូខេដល់400ដុល្លារទេអញ្ចឹងខ្ញុំចង់និយាយតម្លៃគុតគុតទេអូខេអ្នកនេះអញ្ចឹងអរគុណខ្លាំងមែនទែនសម្រាប់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់ហើយកុំភ្លេចទស្សនាវីដេអូប្រេងថ្មីរបស់ខ្ញុំនឹងចេញទៅពេលខាងមុខជាមួយនឹងមីមីអូខេអញ្ចឹងមីមីនឹងជាទូអង្គប្រេងថ្មីរបស់ខ្ញុំហើយក៏នឹងថតវីដេអូច្រើនជាមួយនឹងខ្ញុំអូខេអញ្ចឹងបើសិនជាមានចំណុចខ្លាំងណាដែលខុសឆ្គងសំរុំអូខេសូមមេត្តាអភ័យទោសផងព្រោះថាយើងតែងតែនិយាយខុសតែនិយាយពាក្យអីដែលលើសលួសអញ្ចឹងណាអញ្ចឹងអ្នកនរនេះសូមមេត្តាអភ័យទោសខ្ញុំផងអូខេអញ្ចឹងខ្ញុំទីម៉ង vlog វីដេអូរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងឯង See you guys in the next video and peace out good luck enjoy the video bye bye